ថៅកែជួសជុលរថយន្តកំពុងបិទហាងហើយរៀបចំត្រឡប់ទៅផ្ទះរំពេចនោះរថយន្ត Rolls-Royce បានមកដល់ហាងជួសជុលស្ត្រីអ្នកមានដ៏ស្រស់ស្អាតម្នាក់បានចេញពីឡានវាបានប្រែក្លាយថាជាប្តីរបស់ស្ត្រីអ្នកមានចាញ់ល្បែងស៊ីសង 3000 លាននៅអាស៊ីអាគ្នេយ៍ស្ត្រីអ្នកមានចង់សុំយុវជននោះឲ្យជួយយកឈ្នះវាមកវិញរួចឲ្យបុរស11ជារង្វាន់ប៉ុន្តែបុរសនោះធុញទ្រាន់នឹងរឿងគ្រោះថ្នាក់បែបនេះគាត់បដិញ្ញាថានឹងមិនជាប់គាំងទៀតទេប្រឈមមុខនឹងការលបួងដ៏ធំបែបនេះយុវជនរូបនេះបានបដិសេធមិនព្រមបើកឡានចោលហើយបើករថយន្តទៅបាត់ស្ត្រីអ្នកមានដឹងថាបុរសវ័យក្មេងនឹងរៀបការនៅថ្ងៃស្អែកលៀមនោះគាត់បានបញ្ជាឲ្យបុរសរបស់គាត់រៀបចំអំណោយចំនួន880,000 យន់ផ្ញើការអបអរសាទរវាប្រែថាបុរសវ័យក្មេងនេះគឺជាព្រះល្បែងដ៏ល្បីល្បាញគាត់ដឹងថារឿងនេះមានគ្រោះថ្នាក់តបពីគាត់បានសម្លាប់ស្ដេចល្បែងគាត់ឈប់លេងល្បែងតាំងពីពេលនោះមកនៅថ្ងៃបន្ទាប់យុវជននោះបានរៀបចំពិធីមង្គលការជាមួយមិត្តស្រីរបស់គាត់ដឹកស្មានមិនដល់ឪពុករបស់ក្មេងប្រុសនេះត្រូវបានសាច់ញាតិរបស់មិត្តស្រីបោកប្រាស់លេងកាត់ជាមួយពួកគេបាត់បង់500,000 យន់ដោយផ្ទាល់ក្រោយពីបានដឹងព័ត៌មានខ្ញុំប្រញាប់ឡើងទៅខាងលើដើម្បីពិនិត្យក្មេងប្រុសដឹងភ្លាមថាឪពុករបស់គេត្រូវគេចាប់រំលោភបើមិនដូច្នេះទេតើគាត់អាចបាត់50,000ក្នុងពេលតែមួយដោយរបៀបណាឪពុកស្ដីបន្ទោសនឹងផ្ទះកំភ្លៀងខ្លួនឯងក្មេងប្រុសមិនបានស្ដីបន្ទោសឪពុកទេមកពីគេធ្វើបាបមនុស្សបែបនេះបុរសនោះសម្រេចចិត្តធ្វើករណីលើកលែងឲ្យពួកគេមើលថាតើពួកគេមានកម្លាំងខ្លាំងណាស់វាចាំបាច់ដើម្បីខ្ញុំបានឈ្នះ500,000 យន់ដែលឪពុកខ្ញុំបាត់បង់មកវិញតើត្រូវលេងដោយច្បាប់អ្វីខ្លះអ្នកមិនដែលលេងកាមីទេខ្លាខិនស៊ីផ្កាក្រហមបរិភោគត្រង់វីគូតែតែមួយនៅក្រោមគូច្បាប់របស់យើង235កុំបរិភោគខ្លាខិនអ្នកដែលអាចបង្កើតការិយាល័យវាសាមញ្ញណាស់នាំវាមកនៅប៉ុន្មានជុំដំបូងពួកគេមានភាពស្មោះត្រង់ខ្លាំងណាស់បុរសនេះបានឈ្នះការប្រកួតជាច្រើនជាប់គ្នាឃើញបុរសនោះសឹងចាញ់បោកគេពួកគេគិតថាពួកគេអាចសម្លាប់វាហើយចាប់ផ្ដើមបង់ប្រាក់ដូច្នេះបងថ្លៃខ្ញុំស្នើទៅរស់នៅផ្ទះ10000ពីឥឡូវនេះទៅយ៉ាងណាមិញនេះគឺដូចគ្នានឹងក្មេងប្រុសដែរគាត់បានយល់ព្រមដោយមិនស្ទាក់ស្ទើរពេលបងថ្លៃខ្ញុំចែកបៀគាត់បានដាក់ក៏ឈឺដែរដាក់ទៅលេងទៅដឹងហើយដោយសារតែខ្ញុំផ្ដាច់សាយចឹងខ្ញុំបានឈុំតែទូរស័ព្ទយកមកតាមដែរហើយតែនេះល្អណាស់មែនទែននៅពេលដែលខ្ញុំញ៉ាំទៅធ្វើឲ្យផ្លូវដង្ហើមខ្ញុំនឹងដើរស្រួលជាងមុនហើយធ្វើឲ្យខ្ញុំមានអារម្មណ៍ថា fresh ខ្លាំងមែនទែនបន្ទាប់ពីញ៉ាំតែនេះហើយតែនេះមិនជាតែធម្មតាណាចំពោះបងប្អូនដែលមានបញ្ហាទល់លាមកពិបាកបត់ជើងមានបញ្ហាទល់នោមឈឺក្បាលចុកដៃចុកចង្កេះចុកជើងអីហ្នឹងគឺអាចធ្វើការជ្រើសរើសញ៉ាំតែនេះបានហើយជាពិសេសនោះចំពោះម៉ាក់ដែលសម្រាប់baby ហើយសោសម្បុកពោះអីហ្នឹងគឺល្អខ្លាំងមែនតើហើយធ្វើការញ៉ាំដោយសុវត្ថិភាពតែម្ដងដោយសារតែនេះសំឡើងពីគ្រឿងផ្សំធម្មជាតិដូចជាខ្ញីភ្លើងអង្ករផ្កាម្លិះគល់ស្លឹកគ្រៃលឹកក្រូចសើចរបស់បងប្អូនកសិករខ្មែរយើងដាំដោយតតឲ្យតែម្ដងអរគុណគូបមួយចូលទៅក្នុងដៃអោរបស់គាត់អូនថ្លៃរបស់ខ្ញុំបាន3សម្រាប់ខ្លួនគាត់ជុំនេះគេមានបំណងយកស្ដេចមនុស្សមួយចំនួនសុទ្ធតែមានកាត់បុរសនោះគ្រាន់តែយកបន្ទះស៊ីគ្វីទាំងអស់របស់គាត់ទៅឆ្ងាយស្ត្រីអ្នកមានភ័យខ្លាចជាខ្លាំងពេកឪពុកឃើញដូច្នេះក៏ដួលទៅនឹងដីគ្រប់គ្នាបានគិតថាជីវិតរបស់ក្មេងប្រុសបានចប់ហើយអ្នកលេងជាច្រើនក៏បានរួញរួមជាមួយនឹងយុវជនផងដែរអ្នកទាំង3វាសប្បាយលេងជាមួយអ្នករហូតដល់ស្លាប់ឥឡូវនេះវាមានបញ្ហាបន្តិចប្រសិនបើបុរសមិនមានបន្ទះស៊ីគ្វីដើម្បីធ្វើតាមឥឡូវនេះបន្ទាប់មកវាត្រូវបានចាត់ទុកថាជាល្បែងអុកដោយស្វ័យប្រវត្តិនិងល្បែងវាចុះចាញ់បន្ទាប់មកពួកគេមានបន្ទះស៊ីគ្វីទាំងអស់នៅលើតុបុរសមិនអាចយកវាចេញបានទេឥឡូវនេះគាត់ក៏ឡើងមកសុំកូនក្រមុំថ្មីខ្ចីបងស្រីអ្នកត្រូវតែជាអ្នកមានមែនទេខ្ញុំមានសំណាងណាស់ឥឡូវនេះខ្ញុំប្រកាសជាឈ្នះមិនទាន់មានអ្នកណាបើទេមនុស្សល្ងងម្នាក់នេះពិតជាចង់ខ្ចីលុយពីខ្ញុំមែនលេងហៅខ្ញុំជឿជាក់ថាអ្នកនឹងឈ្នះប៉ុន្តែខ្ញុំពិតជាមិនមានលុយទេប្រសិនបើវាមិនដំណើរការទេចូលទៅខ្ចីប្រាក់កម្ចីដែលមានការប្រាក់ខ្ពស់ហេតុអ្វីមិនគ្រាន់តែសងវាវិញបន្ទាប់ពីអ្នកឈ្នះលុយជាការប្រសើរណាស់អ្នកមិនអាចខ្ចីពីត្រីឆ្លាមខ្ចីបានទេក្មេងប្រុសមិនដឹងថាត្រូវធ្វើអ្វីទេអញ្ចឹងបុរសមួយក្រុមបានមកដល់កន្លែងកើតហេតុដោយកាន់លុយមួយចំនួនធំពួកគេបាននិយាយថាកូនស្រីច្បងរបស់ពួកគេបានផ្ដល់អំណោយដល់យុវជននោះចំនួន88,000 យន់សូមអបអរសាទរចំពោះបុរសវ័យក្មេងក្នុងពិធីមង្គលការរបស់គាត់បុរសនោះបានគិតពីវាគួរតែ